ីកើតខែផលគុណស្គុនថ្ងៃទី7ខែមិនាព្រឹត្តិការកើតឡើងរត់ជនពួសយីហោហត់ដេគឺរត់ជនពេទ្យដឹកអ្នកជំងឺចេញពីមន្ទីរពេទ្យខេត្តកំពង់ធំរថយន្តពេទ្យបើកសារ៉ែនសុំផ្លូវជាច្បាប់របស់ក្រសួងសុខាភិបាលមានក្រសួងមហាផ្ទៃគាំទ្រជាគោលអកុសលមួយរបស់សីហៈពុនសែនតូចធំសីហៈហ៊ុនសែនធំនៅភ្នំពេញសីហៈហ៊ុនសែនតូចមកពីភ្នំពេញគឺក្រុមមន្ត្រីខេត្តកំពង់ធំបើកបរថយន្តជាក្បួនពេលនោះគាត់ជួនម៉ោង6 14នាទីល្ងាចទល់មុខហាងពណ៌បៃតងលុកសាំងនឹងចំណីអាហារសេសេងត្រង់តំបន់ស្គុនតែម្ដងក្បួនរថយន្តសីហៈហ៊ុនសែនតូចបើកបោសាហាវបំផុតសម្រុកមកពីមុខផ្នែកឆ្វេងដៃសញ្ញាភ្លើងក្បាលរថយន្តក្រុមសេហៈហ៊ុនសែនតូចបញ្ជាឲ្យរថយន្តពេទ្យអែបទៅខាងអ្នកបាញ់ជីរថយន្តពេទ្យកង់ឆ្លាតណាស់ដែរមកអែបនឹងព្រះទីនាងព្រះមហាក្សត្រនរោត្តមចន្ទរាងសីទុកសវង្សខ្មែរសូមអន្តរាគមសារែងព្រះទីនាងព្រះមង្ហាសត្វមង្ហាសត្វយូនសំរែកព្រះតីធ្វើអន្តរាគមឲ្យរថយន្តពេទ្យសារែងទីនាងព្រះមហាក្សត្រស្រែកឡើងទើបក្បួនទើបក្បួនរថយន្តសីហៈហ៊ុនសែនតូចអែបទៅខាងរថយន្តពេទ្យបានទទួលបទបញ្ជាពីព្រះមង្ហា
ากสัตยูนเอาโนมเนี่ยจุงงือตือมุนตีเป็ดมุนจองนิ่งคือจารักนั่งโรบังมนตรีแขนกอมปุงถมบุญรถยนต์สี่ขังบุญแสนตุนโคตรชุบสี่ขังบุญแสนถมมนตรีรักมันสำรุมคือมนตรีทมทมเชียงกีบ่องอกขนงดานใส่มาสดัดแดงปรามชมาในจำตรงีปีปอนดอกมุยเปรียบปุ่นซีมองแต่มุยตุกบังกูลปีปอนปรามโรยหาสบูนเปรียบแบบสา